ើយដល់ហើយខ្យល់បងអើយបាយបាយពីទឹកខាងជើងអូនណាក៏ដឹកងើយដល់ហើយខ្យល់បងអើយបាយបាយពីទឹកខាងជើងអីធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងអើយប្រពៃនៃសាសនាអើយធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងអើយប្រពៃនៃសាសនាដងនឹងស្បងជីវោបរិខាអមត្របច្ច័យផងដែរសំពុទ្ធាដងនឹងស្បងជីវោបរិខាអមត្របច្ច័យផងដែរកសាងវត្តវាសាលាហូហែពៀនណល់ឲ្យខ្មែរកាន់តែកាន់កាន់កសាងវត្តវាសាលាហូហែเปลี่ยนนอลออยขมายกันแต่ทานทานเพื่อเตียนเมียนสบองประซองตะตูลบริษัทน้าอ้อยสรองสรูลบ้านบนกรุบปราณอานีสองปุ่มการยุ่งอันสรานก็สอนลายฝนมาบ้านดอลจีดกร้อยอานีสองคุมกะนุ่มอันสราก็สอนลายฝันมาบ้านดอลจีดกร้อยដឹកងើយដល់ហើយខ្យល់ផងងើយបាយបាយពីទឹកខាងជើងអូនណាក៏ដឹកដល់ហើយខ្យល់ផងងើយបាយបាយពីទឹកខាងជើងនេះធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងអើយប្រពៃនៃសាសនាហើយធ្វើបុណ្យកឋិនភូមិយើងសង្សារមុំបងអើយប្រពៃនៃសាសនាធ្វើទានមានចិត្តអនក្សាមណេចម្រើនអរេវិន័យធម៌អើយធ្វើទានមានចិត្តអនក្សាមណេចម្រើនអរេវិន័យធម៌អើយព្រះសង្ឃគង់ចាំ
ាដកនឹងស្បងជីវោបរិខាអមត្របច្ច័យផងដែរសំពុតសាដកនឹងស្បងជីវោបរិខាអមត្របច្ច័យផងដែរកសាងវត្តវាសាលាហូហែពៀនថ្នល់ឲ្យខ្មែរកាន់តែឋានកាន់កសាងវត្តវាសាលាហូហែពៀនថ្នល់ឲ្យខ្មែរកាន់តែឋានកាន់ពើទៀនមានស្បងប្រសងទទួលបរិស័ទណាយស្រស់ស្រួលបានបន់ក្រំប្រាណើយពើទៀនមានស្បងប្រសងទទួលបរិស័ទណាយស្រស់ស្រួលបានបនគ្រប់ប្រានអានីសងគូមតានយងអត់ស្រានក៏សល់ឡើយប៉ុន្មានបានដល់ជាតិក្រោយអានីសងគូមតានយងអត់ស្រានក៏សល់ឡើយ